بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على رسول الله رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقهوا قولي السلام عليكم ورحمة الله وبركاته ចឹងអល់ហាំឌូលីឡាហ៍យ៉ាងនេះហូបមកថ្មីបបមកម៉ែតមកម៉ែក៏ហូបនេះឡាតាមកតាមកានណាក៏មិនដឹងថាវាមនោះឯចាយទីនេះទៅពេកឡោះហើយកានេះយ៉ាងសម្រាចឹងតងអទូនទូនដែលកែតតលីមើលកាយើខ្ញុំជំនួសកិតហាតោះម៉ោឬក៏ហ្មងចឹងអល់ហាំឌូលីឡាហ៍ណាមកម៉ែសគរណបអល់ឡោះតាឡាយូឡូឡូតានហួយណបអល់ឡោះតាឡាយូឡូឡូតានងាអមៃបតណបអល់ឡោះតាឡាយូឡូឡូដើម្បីគុកតែឯងកិនដើម្បីហៃអូតែយលែទេងាគីសាតែបដបើកៀងហូននងអូកៀងយលែណបែញញប៉ុណាញញិនញតែថាប៉ាំងយលងាគីដើម្បីអល់ឡោះហូននងអល់ឡោះអភិណេតងាណងអូកៀងងាក់គយរងាក់ដបីរងាក់គីសាសាដបីពេលរងបោះព្រមយោព្រះថៅអាម៉ានញញងអូរងបោះតងាក់គីសាសាដបីអល់ឡោះអភិសអល់ឡោះសមោះអល់ឡោះញតងអល់ឡោះនញើលោណែតស្នខៀវលេតងាញ់ហៃទងទាមៃអល់ឡោះស៊ុបហានវតាឡាអាតាមនុស្សាគងទីតងាក់បញ្ញោនញទងទាមៃបសាញញូវ៉ាអាកុមសាឡាមបេសិនញូរាងកងទៀតងាក់អាម៉ាយបតតងាក់គេជនីជនីណាបដសាញូណាបញ្ជឹងទីឯញព្រៃមកកណានរីស្គេទីឯបើមោទេតាស់មោទេដឹកដោញព្រៃទេរបស់បដសាញូណាប៉ុន្តែណាប្រហែលជាអាចទេងាក់មកញូគ្រាន់តែលេញហូបផលសៀមគឺមិនមកញូអំនឹងតែតាពីបនេះហូខិនអូទើថាច្បាស់យេឡេមនុស្សាយកកោតថ្ងៃអាតោអគេដឹកកងកែមួយថ្ងៃកងជាមកខ្លោកតលបកឡូនេះកងថ្ងៃនេះអាសាយកោនេះហូសមត្ថភាពគេអាសាច្បាស់ឡាស់ដើម្បីងាប់ថ្ងៃស្នងស្នាងាប់ថ្ងៃនេះជោគជ័យគឺហូអូគេបោះថ្ងៃគុំឯងមនុស្សយកកងថ្ងៃនេះថ្ងៃរបស់មិនកាត់តាយតាយទៅឡៅថ្ងៃស្មុំតែគេកុំតាយនឹងនេះស្មុំតែសកលកងថ្ងៃស្មុំតែកណ្ដឹងតាហាចឹងថ្ងៃសមមតែកណ្ណកាន់នេះជាងថ្ងៃអតោកាន់តួថ្ងៃអតោកាជាងថ្ងៃទៅពីនេះសិតណែបាំងរៀងបាំងរៀងបាំងរៀងព្រោះតែតបកាត់ហងតាកោព្រោះទូនននេះបើធៀបតែខំអាម៉ាយបតដើម្បីមនុស្សាកែហូបបាយគេអូម៉ែម៉ៃណាហូបបាយគេអូហូបណៃគេអូហូបបាយតាគេអូនឹងតែយកបាយមកកណួបើនឹងយើងងាក់ណាមងហើយគេកុំជើងថ្ងៃហើយគេកុំជើងល្ងីជើងលោកទាំងពីរនេះហើយគេកុំជើងពុកខ្ញុំតោរីស្គីបាក់លោកបាក់ឡែនកុងថ្ងៃទៅបឹងរីស្គីរបស់ញូនឹងហើយយានតែងាក់ពេលណាណៅមូដាមូតាហានអាក្រាទេណាញូបាទីវទេវញូចែកញវេបទេវញូទូទាត់ពេលថ្ងៃហាតូមហាតូមអាម៉ានអាម៉ានកុងទាំងងាក់ប្លោះលំទុនយ៉ានេះវើពេលថ្ងៃវើប៉ុន្តែណាប្រហែលជាសៀមជាងហុកប្រហែលអូហើយតែមានលក្ខធម្មតាធម្មតាបើលក្ខប្រហែលមិនមែនថាប៉ាំងណាបានការបដូកិនប្រហែលអូគឺ 100% សុទ្ធគឺយុអាកានហេតុទូទាត់អាម៉ាត់ទៅទេហូ
អែមនុស្សសេះគង់ទៅតងាក់របស់ខ្ញុំនេះញូទាំងតាយកាយគ្រប់ខ្ញុំឯងញូទៅវត្តកាយគ្រប់ខ្ញុំឯងញូទៅកាត់ម៉ាន់គ្រប់ខ្ញុំឯងប៉ុន្តែថ្ងៃតងាក់របស់ខ្ញុំងាក់ដល់3ញូពេលខ្ញុំយំថ្ងៃពេលខ្ញុំសរសើរថ្ងៃទាំងតានោះគេខ្ញុំតាយកាយថ្ងៃថ្ងៃនិយាយកាន់យកកាន់ថ្ងៃនោះគេអមម៉ៃហើយងាក់មកកានីវើមកអល់ឡោះតាឡាប៉គង់កិតជាងមនុស្សទុនយានេះតែប៉គង់ជាងថ្ងៃនេះយើដែលញូកាក់សាអាម៉ាល់អ៊ីបតាត់ថ្ងៃគង់តែតមទុនយានេះប្លោះវេទាវើអ្ហាប៉ែបត្រាបើតែញ៉ែប៉ែបត្រាប្រោះបើសិនទីងាក់មកានីសៀមគឺគ្រប់បែបយ៉ាងដោយសារអល់ឡោះគឺអល់ឡោះតាឡាញ៉ែប៉ែត្រាវើយហើយងាក់គេមនុស្សទុនយាទេហើយស្មាក់ដោយសារកៅដោយសារកៅហើយសតកោដោយសារកៅហើយបតនេះដោយសារកៅហើយងាក់អាម៉ាល់សៀមគឺកែកែទៅពីនេះដោយសារកៅជាងអល់ឡោះតាឡានេះកាត់ប្រៃហាក់គេគាត់ងាក់ប្លោះនៅអូហាក់គេគាត់ងាក់ប្លោះនឹងកាត់ប្រែត្រាវើយានេះជាងថ្ងៃបដូសុគរដល់មកអល់ឡោះសុបហានវតាឡាសុគរអូននេះបើម៉ែម៉ៃសុគរអូនហ្នឹងកាន់តែដូចអល់ហាំឌុលឡាអូអូនពូលប៉ោលប៉ោហើយបើកៅស្នាំងហើយបើស៊ីកូនពូលឡូតែតែអូនពូលឡូដល់ហ្នឹងគេពូនោះសុគរអូហ្នឹងណាព្រោះគេកូរ៉ានតែថ្ងៃនេះនិយាយថាញាស្បាយតាយហ្នឹងវិញគេថាអូនពូលឡូដល់ហ្នឹងមែនណាក៏ពេលងាក់គេគង់ញាស់តាមហូបឡូហ្នឹងងាក់គេម្នឹងនិយាយតែប៉ោយើទៅថារីស្គេមសិលហាតោដុល្លារឧទាហរណ៍នេះតែហាតោដុល្លារតែងាក់គេសុគរប៉ោណាយឺតហួយប៉ោណាហូបតែប៉ោមកយើតើងាក់គេដើម្បីប៉ោវិញណាបើតែលះហតតឡាគូតហូរីស្គីកណាតតឡាណាបងហូងាគីអសោះកានេះបើលឿញពីនេះបើសោនណាហូនេះលះហតតឡាគូបបែមកណៃនេះហូបតងាគីអសាដើម្បីបោះអោអោនេះយ៉ាថោលណែនតែហូបលោះលះសាកានេះអត់តលបរីស្គីតែទុរិយាគេដេះទុរិយារងសិតកោះតែទុរិយាហើយតងាពោះកាប់ហូរីស្គីមកប្រុសលះសាបបលោះលះសាគូបបែកានេះតើតែចំណាយនៅធ្វើអបលោះលះសាវើណណាតើចំណាយគេអ៊ីមនេះហូគេអ៊ីមនេះថ្ងៃតថ្ងៃគ្រប់ថ្ងៃសម្រាប់ថ្ងៃគេអាមិនសិនទៅហូបលោកលាសាតែស្វាប់មួយលាសាសតកះមួយម៉ៃកមួយប៉ោណាអើចេះសំភីមួយប៉ោសតកះរឿងទួយអត់គេកមួយប៉ោប៉ាណាព្រោះទីហូបហាំទៅគឺសម្រាប់ថ្ងៃហាំទៅគឺតែចាយវែមិនប៉ុណ្ណាគោយ៉ាអូគោយ៉ាលែកចាត្រាប់ត្រាប់មិនហាប់លោកលាសាគូទីមកប្លាយចាំតាមគេងាក់គេហក់ណាខ្ញុំយល់ខ្ញុំគិតត្រាប់ទៅកាលសម្រាប់ឲ្យអាចរ៉ាទេអូណាម៉ាម៉ៃញ៉ាំគ្រាន់តែត្រាប់បឹងទីអាចរបស់ញ៉ាំមិនថ្ងៃគេហូបភឿននេះមិនយាយតែហូបភឿនហូបបឹងត្រូវភឿនសបមកតែបឹងរីស្គីរបស់ប៉ោយព្រោះតែងាក់មកលកែតប៉ុណ្ណឹងថ្ងៃនេះតែខាងណកែតណែប៉ោសួរតែហើបឹងរីស្គីកោនហើយងាក់គេម្នឹងតណកែតអូរីស្គីប៉ោគេម្នឹងសាយនៅយ៉ាំតាមរបស់ខ្ចៅតណាគេកានេះតែដេះកាយប៉ោគេម្លាំតែដេះម្លាំរបស់ប៉ោកាយមកតែប៉ែងបឹងរបស់កាយប៉ោកាយមកតែប៉ែងបឹងហូបទៅប៉ែងអាសៀមហូអូម្លាំតែដេះរស់ម្លាំអល់ឡោះគាត់នេះពីយាមតៃប៉ុន្តែគ្រូមកពុនវែហូងអាគេអូហ្នឹងតែនេះម្លាំប៉គុំជិះបើតែនេះហូពុនវែមកក្រៃប្រកាមិនងាក់បឹងសោះតែហូសៀមគឺគេសម្រាប់គ្រូថ្ងៃចែកពីអងប៉រកអាចរ៉ាទីអូហ្នឹងពួកនេះរបស់ទាននេះហូនេះអូសោះសោះនេះម្លាំទួម្លាំហូតាថ្ងៃមួយជួបប្រុសប៉ាន់ប្រុសស្នាមដុកតាមតៃម្លាំរបស់អល់ឡោះគុំជិះបើតែនេះសម្រាប់រ៉ៃរបស់អល់ឡោះគុំជិះបើតែនេះបោះគ្នាបោះទីប៉ែងាក់បឹងហក់ហូស្គីបឹងតែហូមើលទីគឺសម្រាប់គ្រប់ថ្ងៃអាចរ៉ាទេគេហូបអស់សោះយានេះប៉ោញសួរថ្ងៃទេគ្រឿងបឹងហក់របស់ថ្ងៃគ្រឿងដេះតរបស់ថ្ងៃគ្រឿងរីស្គីរបស់ថ្ងៃគង់តែចាយតែរបស់អល់ឡោះតែនេះប៉ោញសួរថ្ងៃបើយានេះថ្ងៃអូនពូនចេះឡើអឺថ្ងៃអូនពូនឡើក៏ប្រែទេហាតោដល់អូនពូនយានេះតែពេលយកឋានតោដល់នេះយករងស្រំមកជីឡើក៏ប្រែហើប៉ាក់ដល់អាសាទីក៏ប្រដល់អាសាថ្ងៃនេះហើយងាក់គេហូបអោ
ហើយអោយបោះកាន់តែបន្ថែមមួយយ៉ាងបាក់វិរសានេះណាប្លាគេគេងាក់បណ្ដាបង្កទូសាហូមគេប្លាយ៉ាចាត់កាប់ហូបបត់អនណាត្រាប់នឹងអាចបង្កទេហូបទូសាគេឧទាហរណ៍តែលឿនមែនតែប៉ាស៊ីទីអីគេមិនសិនណាវ៉ាអីគេបើទៅស្បាគឺទៅក្លាគឺទៅវ៉ាស្មៀងវ៉ាគេលហូតគេនេះណាហាប់របស់លសាមកនេះក៏រីស្គីប៉វេមកនេះតែចំណាយច្រើនដែរយ៉ាក់បត់អនងាក់ព្រោះតែនឹងខាត់វាវិលស្មៀងងាក់ព្រោះតែនឹងខាត់បែកកូនអានងាក់ព្រោះតែនឹងខាត់ស៊ីគិតចាស់ចានគេឡានឡាវិញយឺតគេមើលរីស្គីប៉នៅចំណាយទាំងអស់ច្រើនក៏យ៉ាស់ແລະສຽງມາຈໍານາອອງຢ່າລະຫົບລະສານນະບໍ່ໄທນະມັນສັນນະປາໃຫ້ປະກົດອ່ານຫຼືກໍສັດກະໃຫ້ບໍ່ງະປາຫນໍາປານາສັດກະນະງາກິເດັດໄວ້ນຶມຕຸຍເດັດການຕະມານອ້າຍກະກິກະດອຍປະນີ້ຫົບລະສານຂອງໄທນີ້ຄືຫົບປະຍາດວ່າລະບໍ່ອ້າໄທອ້າແກນີ້ມັນກະຍາກະອາຈາດເຕຍຸຫົບລະສານຂອງກະປ່ວຍມາກະນີ້ທີ່ອັນຈໍານາວຶບກະລັງປີລະຫຼຸຍລະສານນີ້ກະປ່ວຍກະຍ້ອນກະສັດກະບໍ່ນະປ່ວຍຢ່າທີ່ຂອງປານານະຫົບລະສານວຶບបងតែអូកាលាំពីរវិលលុយនេះកាសតកាសកាវកាសកានេះលះសានេះលះសានតោះប្លោះគេប្លោះសាហៅប្លោះសាគាត់ហៅមកនេះទៀបយងបោទិតអោហៅប្លោះសាគាត់ហៅមកនេះណាបងតែសកាសវិជិមណាហៅនេះលះត្រាប់នឹងតងបោអមតៈហូលហ៊ីវអូតែងាត់ហៅប្លោះសាវឹបពួកថកប្លាយគេអូមនុស្សប្លោះសាជិបយោអោនេះបញ្ជីរបស់ថ្ងៃអាក្រាទេហៅអស់ថ្ងៃនេះអាពួកគេគេហៅគេងាត់គេគេលកាយណាតែសំសំតែសំសំបន្ទុអាមាលអីបតាថ្ងៃសំសំបន្ទុអាមាលបតាថ្ងៃសំសំអាមាលសនណោសំសំអាមាលអើណោសំសំអាមាលសតកណោសំសំអាមាលបែកុរអានណោសំសំអាមាលសិគិតណោសំសំអាមាលសរកសរកានអ៊ីអង្គករីទីណោញ៉ាំស្រីញ៉ាំតែបាត់ទីទីបុបុបុរបស់ញូហាតែស្មៀងអូអាមាលតែស្មៀងកោប៉ោអើអើបនកសៀមសិហានអាសតកសតកបនកលោអាអាម៉ាស្មៀមឡាំកោអាអសរិតកោអាបែកអានកោជីគីកោនេះបុកអាម៉ាស្មៀមស្មៀមស្មៀមសេបតេនយោប្លោះយោតោះយោប៉ោបុកហើយជនេះជនេះកោកោយោចាក់ម៉ែអោប្លោះយាទៀងអោតូខេបែកអានអូខេស្គីតអូខេស្មៀមអូខេសនអូខេសតកអូខេអ៊ីអង្គអូខេគេបែមកកណូមកកានកានត្មាននៅទុយអនជាងច្បាប់របបនៅទុយបងជីណាអស់សោះខ្ញុំទិញយាដែរអីនឹងទួយអស់សោះហ៎ហ៎ហើយកាន់តោមផ្លែដីរងកែហើយដែរចំណាយទុំដុលសាយមកតោទុនយាតែព្រោះកាន់ហួខ្សែព្រោះកាន់រងពេលខាន់អោលុយចាក់បងជីណាអស់សោះអោប៉ះអាម៉ាត់អសនិតកែហឺដែរអើមទុនយាអសនិតកែបងណាអស់សោះពេលនេះណាអាម៉ាត់តែគេបុកប៉ះណាសោះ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 បោគីកែណាឲ្យតុងហៅអមម៉ៃនៅស្ទីនស្ទីទីណាត់ណាត់តែយោអល់ឡោះស៊ុបហានតាឡាយលូលូប្រកាសអល់ឡោះស៊ុបហានវតាឡាយោដានិសួរពេលណអល់ឡោះតាឡាយោដានិសួរហើយអ្នកគេមនុស្សចង្អាក់ធំនឹងអាធំទេប៉ុលំប៉ាណាហោអូក្រាបលីក្រាប្រទេសកាលនេះគឺយ៉ាំនេះកាយអស្ចារ្យរបស់អល់ឡោះសុបហតាឡាជាងពេលឆ្លាមកទីតំណរការ
អឡោះតាឡាប៉ះសិតត្រៃពេលណាសួរលើកត្រៃពេលសួរលើកត្រៃតើនេះត្រៃនេះថូកេតងត្រៃនេះត្រៃនោះអាម៉ាល់ជាសៀមដើម្បីតងត្រៃអស់ត្រៃជាយ៉ាស់ជាមឺរបស់ញូត្រៃយ៉ាងណាកាយើតាពីអឡោះតាឡាខិនពេលត្រៃនេះមួយនេះចេះដល់ការប្លុកតបាំងកាអោអឡោះតាឡាពេលត្រៃតាមលើកត្រៃតាមលើកប្លុកបានយ៉ាងចូលហើយនេះអោអមលអាកមសៀមគេអោហើយមកគេបាយ៉ាងនេះគាត់តែយ៉ាងអោចលានគាត់តែយ៉ាងតាតែគាត់តែយ៉ាងញ៉ោសៀមគឺសិតស្កានេះយ៉ាងអោសោះដល់សាតែងាអោនេះឆ្លឡានបើដល់ខោយ៉ាដល់លោកគេប្រាយ៉ាអូយឺអាម៉ាលេនីបោកាសួរអូថកលេនីអាម៉ាលេនីលោឬក៏ស្គីលរការថាអូនឹងលានហូបប្រាយ៉ាអូនេះអងយ៉ាយម៉ៃម៉ៃហូហាយប្រាយ៉ាអូខេយោទុំនឹងកាន់កាយដោះស្មូកស្កកនឹងគិតថានឹងគេញោប្រាយ៉ាអូខេនេះទេជឹងយើទៅកងទុនយើទៅបាំងយើទៅបញ្ញប្រាក់យើណាទីបញ្ចប់ញ៉ាំទិសួរញ៉ាំព្រះតែអត់មែនហាស៊ីនេះញ៉ាំព្រះអូខេយ៉ាដកហើយនឹងហៅអាម៉ាសៀមបាយ៉ាសៀមម៉ែដើម្បីគ្នាយ៉ាញ៉ៅចលានតាស់តែញ៉ៅសៀមគឺរះហើយនឹងញ៉ាំឆ្លើយហើយយ៉ាលាននេះបោកាសួរលិនអូថកលាននេះអាម៉ាសៀមអាម៉ាយ៉ាងថកលូតអកេអូនកាថាអូដល់នោះការព្រះយ៉ាអូនៅព្រះយ៉ាអូហតាមកនេះព្រះអូនអរតនាព្រះទានតាមទុតិកេតាមទីលើម៉ាក់ហើយមានគេអ៊ីវនេះទៅអាម៉ាល់គេបើអាយសិនហើយដើម្បីបើអាននិយាយតាស់តែញ៉ាំសៀមគឺអាសិតស្កាម៉ាយទូលើហើយអាយលានីអាម៉ាល់បើតតលានីថោកហូដណាអូបោកាសូលានអូលានូកាបើអាយអូឯនឹងទូក៏ឡែឯនឹងទៅនឹកទៅឡែនឹងអោតំទួនេះមនុស្សគាត់ធ្វើណាំទិវត្រៃប្រហែលនឹកត្រៃបើទិវត្រៃញ៉ាប្រែអោនឹកត្រៃញ៉ាប្រែអោនោះទិវអាម៉ៃបតណានប្រែទោះស្មោទោះស្កាទោះខ្មូនហៅថាតង់អោម៉ាម៉ៃហៅថាតង់អោញ៉ាពីទុំនឹកត្រៃឯងទៅកុំទុនយ៉ានេះបដោញញ៉ាប្រែអោញ៉ាពីទុំទិវត្រៃឯងទុនយ៉ាទៅណាំញ៉ាយើបដោញ៉ាប្រែអោណាឥឡូវមិនណាអល់ឡោះតាឡាតាមនឹកត្រៃញ៉ាប្រែអោតាមកទិវត្រៃញ៉ាប្រែអោណាអល់ឡោះតាឡាដាំលកាប់ពេលចានកាយោត្រៃអាម៉ាសៀបអោខំនឹងអល់ឡោះតាឡាបញ្ជូនទៅណាមកណរកាអល់ឡោះសុបតាឡាឯកាបដិយលោកម៉ាម៉ៃគ្រាន់តែប្រៀបដាក់អាកាយសិទ្ធិសិហទេមនមឹកបដិយទៅត្រាស់កកទៅផ្ទុះក្រកនេះគ្រាន់តែចំហាយរបស់ពូនណរកាចាហានណាំដល់អល់ឡោះតាឡាបញ្ចេញកម្ដៅពលិសានេះថោត្រៃលេអុយអាក្រាទេនេះគឺបដិយសែនបដិយយានអាពេលឡែបោះត្រៃទៅថោទៅលបដិយខាងហៅកណោមែអាកាយដាក់ខាងលោកកណោយើងទៅពីនេះគេមកទុះអាកាជួយអល់ឡោះតាឡាញ៉ាងចាំមកព្រះយើនិយាយអាកាដាក់ញ៉ាក់ពួយទៅនេះដាក់ញ៉ាក់អែលអានញ៉ាក់គេអានស្រពងាប់ទៅពីតែទូលអូអាកានេះដាក់ទៅនេះក៏អូគេអាកាអានគេញ៉ាក់ដាក់អូប៉ោញ៉ាក់ពួយទៅនេះថោរស់ជាផ្ដាក់ដើម្បីវិធានហូអល់ឡោះបើតាដើរអាក្រទេសផ្ដាក់នុយពួយនៅកាចហានណាំញ៉ាក់ដាក់ចាំពួយទៅនិយាយតឡៃដើម្បីពេលថ្ងៃនេះត្រៀមងាក់អាម័យបតាណាប់អល់ឡោះស៊ុបហានវតាឡៃអាកាទេបើសិនអល់ឡោះទៅពួយទៅស្នងស្នាក់លោតថ្ងៃមិនស្ទីវើហាក់គឺអល់ឡោះស៊ុបហានតាឡៃជិបចាំពួយទៅអាក្រាទេយ៉ាងណាពីណាកាត់
តដាក់ខាងកណ្ដោលកាត់អពបកលាស់មឹងចំហាយពុយនៅកាចហានណាំអល់ឡោះវ៉ានីអូទូប៊ីកាមីនហ្វៃហេចហានណាំណាប៊ីដោអីអល់ឡោះបកលាស់វ៉ាកៅមឹងចំហាយពុយចហានណាំហើយអាកាយនេះក៏ជាហាសាចំណៃនៃពុយចហានណាំដែរយោយូសានជីផ្ដាកអល់ឡោះជិងតឡាពុយនេះខ្ញុំទុនយេដើម្បីពេលសាបំនេះសៀបទៅថោដូចស្គិលតែផ្ដាកទូនហើយដើម្បីពេលថ្នឹងឃាវិភាកនៃទាំងពុយនៅកាចហានណាំអាចទេដើបៀកទូនឡៃអត់ទីអាចទូនពុយទុនយេនេះហានទីអូម៉ាម៉ៃទូនឡៃក៏អល់ឡោះតនីចាក់ទីនៅកាយ៉ាអូតថនយ៉ាប៉ាថនយ៉ាលៀនថនតើទីលីទូនឡៃហៅហៃតងហៃអូម៉ាម៉ៃយឺនទីទេបលូងាក់ងាក់នៅប៉ណាសៀមម៉ាម៉ៃស្មៀងអើសតកោសតកោនេះសំខាន់លោកម៉ាម៉ាសតកោនេះគឺជាហាសាកាដែលចាំបាញ់ផត់វាអាម៉ាសតកោនេះដែលលុបលៀងទូសារបស់ទីឯងព្រោះញូនេះប្អូនទំពីញូទៅតែលូណៅលូណៅលូណៅសតកោនេះញូខាត់អូងាក់អាសាទៅវិញទៅទៅហៅប្អូនញូទៅទៅមកយកការនេះទៅទៅលូណៅលូណៅតែអានសតកោនេះដែលការពៀពុយមុនឆាបចាស់រូបទីឯងបងតែគេសោះម៉ាម៉ាទៀតបែនគេសោះរៀងកម៉ែដែលហៅដែលហៅងាក់សៀមអស់សោះបងកែអាសាងាក់សៀមស្ពប់ហូចដូចតែហាមុនសតកោហៅមឹកចុះការចូលលោចុះសាយហើយតាមសតកោមកនេះកម៉ែមកនេះអត់តែប្រៃហៅហាក់ចេះមើលគុំងសតកោប៉ះណាមទុនយានេះដើម្បីទៅការវាបោកយើងមើងពុយមើងពុយនៅការនឹងត្រូវតែទៀមទាហៅគាត់ចេះសៀមកើណូទៅយ៉ាងហាក់សៀមកើញូលូលូដើម្បីញូបាំងការវាគាត់សាតែមើងពុយនៅការរបស់អល់ឡោះស៊ុបហានតាឡាដែលមហាសៃពលិអីទេឥឡូវហើយណាមកតែនិយាយទៅហៅហាយតុងហាយអូលីក៏តុងទៅអរៃតែទិវមកទៅណាំទុនយ៉ានេះក៏តុងទៅអរៃអាវឡាប៉ុនទៅទិវផ្សាទៅប៉ុនក៏តុងទៅអរៃផ្សាទៅញូហួអល់ឡោះណាក់ញូញូងាក់ទុសាណាក់ញូអល់ឡោះទៅសួរញូញូទៅផាញ់ទៅហេចក្នុងសពរបស់នរការរបស់អល់ឡោះស៊ុបហានតាឡាទេហើយលូសៀទូពីកានេះហួអល់ឡោះទៅពីកាញើពេលក៏អល់ឡោះស៊ុបហានតាឡាជំនុំជំងះទីអាក្រាទេល្មើដែលសាធនមកម៉ៃល្មើដែលសាធនមនុស្សជាហោអាចរំកិលលែហើយមកណោះហើយមកតហោអូដល់សាគេដល់សុហូអល់ឡោះតាឡាដៃគួរអល់ឡោះតាឡាដៃតក្តឹងមកហូយកប៉ពឹងនេះព្រោះយុទ្ធពិតអាកាយតញហោដុងអល់ឡោះជំនួយជំងះបាំងបើគេតាំងចាប់គឺល្មើលះសាធនមួយម៉ៃតែតទុញានេះជុំលធនប៉ាន់លធនទេលវិញគ្រាន់តែហាប្រឹបផ្នែកនៃដេលប៉ៃមិនបើព្រៀបហងអាក្រាទេថ្ងៃតមទុញានេះណាំរស់ជុំលធននេះគឺយកអីប៉ៃប្លែតនេះបើព្រីធៀងងាយក្រាទេគូញយកលៀនយកលៀនលៀនថនណោហូមតែផាត់អូយលិនតែយកបលូងាក់មានស្មៀងណបអត់ឡាស្មៀងអបាយស្មៀងបតែមកគ្នាហួយណបអត់ឡាហើយគាត់នៅស្មៀងស្មៀងគូវើគូវើអានអានអូយកប៉ោជិះសុខគេមកទីមកគ្នាគឺញសៀមពីវិសៀមតែជិតពីវិជិតយេសសម្បកាទៅពីកៅងាក់អាម៉ៃបតានេះប្រតិងាមអិនអិនប្រខិនបបមកជា44ហងងាយអូម៉ាម៉ៃរឿងឆាច់រឿងចុចកសៅអង្គខ្ទិចទីបោះដេស៊ីតវាថាតែណឆុងស៊ីតកមឿនអាម៉ាស៊ីតហូបព្រោះតែនេះប្រតិនអូហើយនេះក៏មឿនមកណោះហូបកណោអល់តលាយទូទាត់ហ្វមៃយ៉ាមលមីស្កលដរតិនខៃរៃយារ៉ាប៉ោឡារឿងណាដែលយកសៀមអាស៊ីតដឺណៃក៏ដែរចាប់ឯលើដឺកបូផ្លាស់ញ៉ាំប្លោកអស់លើដឺណៃក៏ដែរលើនោះក៏អល់តលាប្រៃទីអ៊ីបោះវ៉ានីហើយងាក់សៀមដូចនេះនេះបាទវាទាំងទូសាវឌស៊ីតវមៃយ៉ាមលមីស្កលដរតិនឆរៃយារ៉ាវាក៏ងាក់ទូសាដស៊ីតមនុស្សឯបោតែពេលបោញបោបោញថោតែញាក់សាទូសាគាត់តែងាក់មកគ្នានេះអំពីព្រះត្រៃបងហើយព្រះត្រៃបោនេះទូសាហើយនេះដស៊ីតដឹកកបោផ្លាស់ញ៉ាំប្លោះនេះដែលហើយងាក់ប្លោះនេះ
កោយកអនរការទុយក្នុងដំណាក់កាលទុសាតែកាយយានទៅពលសុគរមកអល់ឡោះស ুবহান តាឡាសុគរមកកានីនយះពេលអល់ឡោះស ুবহান តាឡាពួយតែសិហាត់គេយកព្រឹងដល់ពេលគាត់សិហាត់តែនយះអល់ឡោះតាឡាពួយតែគាត់ឌីដោះបងពោតែព្រឹងលំពេលគង់ទេឌីដោះពេលគាត់តែងាក់រូបទៀតឌីដោះនេះញោប៉ះណាលូចឹងច្បិតសៀមយានសៀមជាច្បិតគង់តែងាក់ហងហងហងសិហាត់យកតែងាក់លំនាមទៅទ្រមណាទៅពីគ្រប់យើទៅវក់យើទៅលកាយតែពីទៅទៅព្យាយាមអើពីយើងងាក់សៀមគឺងាក់ស្មៀងណោះគេកាក់កាយក៏សពបែបយ៉ាងប៉ុន្តែនេះអាមាតិដៅសៀមយកក៏តែងាក់សតកោះលំពេគង់គេគេទុបនឹងកាយតែគេយ៉ាព្រោះតែប្រៃភួយហងទីដកទមុនតែពីតែងាក់ពួកសតកោះលំចំណាយឬតែពួកថៅអទៅខ្វះកាយយើព្រោះតែចំណាយគេប៉ុន្តែនេះតែទមុនយ៉ាងចាំសតកោះហងពីតែគេយ៉ាពីគេយ៉ាណោះទមុនអូហៅប៉ោតឡាមកពីអាប់រោតឡានហុំទៅទៅមួយនេះអូបានតែយាហៅតោតឡាបើសួរអាប់រោតឡានយកកោយោមជកកមកម៉ៃហៅប៉ោតឡាសួរអាប់រោតឡាហងអាប់រោតោតឡាសួរអាប់រោតឡានយោមជកកោអាប់រោតឡាឡាមកប៉ោទេហៅយាអាប់រោតឡាឡាមកតោតឡាយោឥនប៉ោឡែកប៉ោយកិនខែទីអាប់រោតឡាហើហៅប៉ោតឡាពោះពីអាប់រោតឡានេះយោនេះតោតឡាវិញសេះកាអាប់រោតឡាគេហៅយាកោមុនតហៅយាកោមកម៉ៃហៅយាកោអាប់រោតឡាឡាមកតោនេះញ៉ាត់កាក់ជាងអាប់រោតឡាឡាមកប៉ោទេអោពុយអូខេខេពេរយពីខេពេរយនេះហតោទៅសួរអាប់រោនេះបើហើយអាប់រោសួរអាប់រោញ៉ាំស្មងសក់សូនគីប៊ីហាសាណែញូតាហាសាអូទៅតាអាប់រោអូហាសាពាកតូចនៃចំនួនហតោនេះមិនយានណាពេលកងទេតណាពេលកងទុតិយ៉ាប់យើងព្រោះតែសតកោងាក់សំគីងាក់សំក្លាំងាក់ចលានធនងាក់រឿងសៀមហ្វីសាប៊ីលឡាងាក់ទុជណឡោះតាឡាយ៉ាប់ហុមកកាសតកោះលំពេកងកាននឹងយើដោលោលើលុបជាងតែសតកោះលំពេកងទេញាកញ្ញាទេញាទៅវិញកេលោទៅវិញទេកេចាញ់ចាំចំនួនតែកេពោះទៅវិញលោយានប្លានីមកម៉ៃព្រះដាក់លោជាហាសានអល់ឡោះតាឡាកើតព្រះទេថាវវិញព្រះដាក់តណានហោអំទុនជានេះអាសិទ្ធិសាដើម្បីបង្ហាញព្រះតិបោះតើដើម្បីប្រទេសថាវហោលព្រះនេះគឺជាសាមេបងពុយចំហាយនរកាចហណាំអន្តរាយពលូរកានអល់ឡោះតាឡាដកប្រក្លាស់មើងចំហាយពុយនរកាចហណាំតើពេលមានកែតិដកប្រក្លាស់មើងចហណាំតើបើយើដកប្រក្លាស់មើងរូបទីឯមើងទៅមើលនរការបស់អល់ឡោះសុបហតាឡាទេយូយូព្រះមហាព្រះយានមកមកកានិលកិបអាសាស្រុះភ្នាក់ហើយកានិយាមកបែកទៅសិលស្រុះភ្នាក់ដើម្បីព្រមមកថាវតាក់តតងរឿងយល់មានមកគ្នាកងយើណារឿងស្មានសតោរឿងតែអារឿងសតកោះរឿងព្រមមកក្នុងមកក្នានពេលយ៉ាងកាន់ស្មានតែព្រមមកក្នុងមកក្នាននេះទាំងអត់នំទួយជាក្លានំទួយទូពីនេះដែលជាអាមាគំភពរសៀមទីស៊ីទីថ្ងៃស្មាប់បុកថ្ងៃអាក្រាទេជាពលឡើងស្រុះអលម៉ូនيقول أعوذ بالله من الشيطان الرجيم بسم الله الرحمن الرحيم أرأيت الذي يكذب بالدين فذلك الذي يدعو اليتيم ولا يحض على طعام المسكين فويل للمصلين الذين هم عن صلاتهم ساهون الذين هم يراءون ويمنعون الماعون
តទៅសួរទៀតហើយហើយថាអស់ហើយមូហាម៉ាត់រៀងកងទៅបឡាអូខេម៉ែនហ្នឹងណាណានកោថាអស់ហើយមូហាម៉ាត់ហើយបោកអោប៉ះរាងកងញូអ៊ីងកើតញ៉ានេះកំឡាហងហើយកញ្ញាម៉ាត់ងាយអត់ទៅលែប្រាសានបែតទីទេហើយថាអោបោកអោតែនបោខានទៀវលែកនិនយើហ្វាហ្សាលីកាឡាឌីយាទូអ៊ុលយាទីមនិនយើគឺរាងកងញូក្លាលើនឹងទុយទីហៅក៏បោះវ៉ននឹងទុយអោទីឯលែកទីឯងងជាបោទីឯងក៏អ៊ីម៉ានយើជាអល់ឡោះយើជាគីតាបយើជារសោជាកញ្ញាម៉ាត់យើតែពេលទីអោនេះក្លានឹងទុយអោញ៉ាសមងទីឯងជាបោអោយើយកគ្នាលាធីអោបោដាក់អ៊ីក្លាននឹងទុយបោដាក់អ៊ីក្លានរបស់វល់ញូទូតែកញូអ៊ីក្លានញូថែបំផនញូយកញូនឹងទុយញូយកទៅលោនេះហូមែមឺហូតាអែតអូធម្មតានឹងទុយញូហូមែញូយ៉ាស់អូអាតោញូយ៉ាស់អូនណានឹងទុយលខមិលមអូខមអ៊ីស្លាមទៅពេលហូយ៉ាស់អូនណានឹងទុយយើវល់បានហូមែក៏ដែរហូនឹងទុយតែពីលពីលយ៉ាស់តមែតអូនណាហូកុំយកាមើលនឹងទុយអូមែនអូម៉ាម៉ៃលឹមទួយគេកំតាយាក៏យកយ៉ានេះញូទទួលខុសត្រូវទាំងអត់ទុទនុវិញតាយាយនេះកម៉ៃនេះក៏យ៉ាប់ដែរលឹមនេះក៏យ៉ាប់ដែរអូបើសិនតែមួយកម៉ៃណាប៉ាក់ណាបឹងណាយ៉ាតាតែមិនតែទុសាយើនេះនេះជាងបើកម៉ៃនេះហកុំសាមបលតែវាតែហប់សាងណាសានេះទទួលខុសត្រូវទាំងអត់ទុនុរងប្រសពបែបយ៉ាងថ្ងៃចង្អាគេក្លែដូចតែតាសាងក៏ត្រូវតែមកជួយកាយហើយបើមិនបានតាក់សានេះគេតាក់សាំងផ្សារដល់ក្លែកបើណែគេនឹងអូតាប់ដៅផ្សារដែលគេដាល់គេអៀកសាទៅណូគេស្មានទៅបើនេះតាក់សាំងណាតែកែកែនេះគេជិះវាតែល្អតាក់សាំងផ្សារហើយនៅក្លែកបើនេះហើយបើទៅយ៉ាងទីម៉ែណប៉ែទៅយ៉ាងព្រោះទៅណប៉ែបើគេតាក់អូញោតាក់សាពេលទៅទីងក់ច្រានដែលហារ៉ាំដែលអ្នកទូសាសអល់តាឡេនឹងថ្ងៃនេះយ៉ាក់ទូសាសទៅទូកានេះយោអឡតលាហាមទៀតបើទីណតាក់សាងលំនាមងាក់ទុសាអូបែនណាតាអជតានកវលាយហុឌូអាឡាតាមីលមីស្គីនហាយកែយកបឡាអូកែម៉ែម៉ែម៉ៃយកបឡាអូកែម៉ែកូនញោជាបោយើជារសោយើជាយ៉ាម៉ាត់យេតាពីញោអ៊ីក្លាំងនឹងទុយអូមកកាញុយនេះហូកិនត្មើរកងយេណាំអូកែម៉ែអូត្មើហូកិនត្មើរកងជាAllah ta ji nabi o ya ja ke jena tamang o Allah subhanahu wa taala ke pdae tiga ni ie kla neum tuy o robah wa neum tuy na bae bab yang wa ta to om tun yen ya bro ton hat dae ba ba neum tuy pu o ho dae na su su tu nyo ho dae pwe ma khnan ho dae pwe khnao ho dae na to dae am ye na sehat ta ta dae nyu hum te kamlang chet o na su la tiga ke ji pao ka o te ji pao wa ma mai te la ji តែស្មៀងស្មៀងយើអើយើតែពីបបដើរទីណៅវាស់វងនឹងទុយព្រោះតែដែរណៅអូបើទីដែរណៅមិនញ៉ែបបដើរទៅទីណៅអើគេទៅពីនេះបបដើរស្មៀងតែស្មៀងតែពីបបដើរអ៊ីក្រានឹងទុយទីណៅអូមិនតែស្មៀងយកសុខាយើតែពីពីនេះទីណៅអូយ៉ាងណាកាបើបបដើរស្មៀងជានេះអូបបដើរអ៊ីក្រានឹងទុយយេថ្ងៃគេហៅអោនេះបញ្ហាអូតែតែទេហៅយើហៅត្រាប់ញោហៅត្រាប់អូត្រាប់ហៅត្រាប់នប៊ីខេមយេឡាអាពេលហើយកាប់បឹងណាហាសាហាច្ដាស់ហើយឬក៏អពោណាហើយហើយយកហាប់បាក់បឹងឯងអូប៉ែ
បងមកគ្នាណាហើយគេនឹងប៉ះស្មុកនេះបោវាតែលហើយហើយនីបងមិនណាកែបងណាឯងហើយប្រូក្រាមទេអើហូបស្គាល់ស្គាល់រសជាតិមកក្នានគង់ទៅបឹងនេះអូនណាតែចាំទូលាក់ថ្ងៃនេះគេបើអ៊ីម៉ាន់ហូមនេះគេអ៊ីម៉ាន់មកគ្នាអាពេលរបស់ជារានអើប៉ាគឺទៀបបឹងនេះទៅបងមិនណាជួយយាទេខិនតមិនណាយកខិនបឹងចាំបងមកសាងតែទេបងយកបងអូនសៀមជាទៀបបងមិនណាយកដែរញីទៅបងទៀបបឹងបងយកបងអូនឹងយកសៀបអូអត្រាអ៊ីស្លាមរបស់ថ្ងៃដែរទៀបបឹងអូនឹងយ៉ាងសាប់កាយានេះពីនេះនឹងទួយមកគ្នាទៅលំពំផ្លាយកៅថ្ងៃនេះអើថ្ងៃឌីមតោថ្ងៃបឹងថ្ងៃហូសាតរកសៀមនេះភួយពងីប៉ុន្តែកៅនេះសាងតោះហាហូបបែបមួយអូអូអញ្ចឹងអូមកជួញអូនឹកត្រែតែជួនឹកត្រែតែអិននឹកត្រែតែប្រាំអិនបឹងខ្ញុំព្រីតែហួយហួយដល់អិនអូហួយដល់សិលពិលអូកោរនឹងណាហួយសុរតែជីបងហ៎បបណាក់តែនឹងអាសៀមពុទ្ធអ្នកអូនតែលើតែស្មៀងកាមឡាំស្មានតែជុតគុំឡាំតែពីលឹមទួយតែខ្វះខ្វល់អូតែលើតែជីបងសពណៅអីមិនទេម៉ែម៉ៃអូយុមិនហាត់គុំហាត់តែយុហបលអខីហ៊ីម៉ាយុម៉ាយុហបលនាហ្វស៊ីហើយកាអ៊ីម៉ានអូយ៉ាងយ៉ាងបោះមិនអ៊ីម៉ានហើយនឹងការប៉ាអូការសុភនាគាត់គ្រប់គ្រាន់ថ្មជួយកែអឡតឡាអូលុះតតែនាំជារានរបស់ហើយលុះត្រាតែបោះលុះត្រាតែបោះចែកលក្ខណ្ឌនបីចែកលក្ខណ្ឌលុះត្រាតែហើយមកនេះនាំជារានហើយយកក៏នាំហើយនាំគូឯងវានាំពឹងមិនមែននាំគូឯងទេនេះបើហើយពេលតែអើអសាយណារបស់ទៀតណាលេតែងន្តែណបាក់ទោះប្លាយពេលនេះបោប្រទេសយ៉ាងដើម្បីបឹងមួយចោះជារងតែញអើអសាយក៏តើទៀតដែលលិះឡាំងងិនកាយលេឡងញប់ងិនញប់លេងាក់ហូបអាហារពួកជិបឹងគេពេលជិបឹងគេបើទៀតលិះឡាំងងិនកាយលេឡងងាក់ហូបអាហារពួកវាបងអូនតែចាត់ទុលាក់ទៀតនេះគេអ៊ីម៉ានបោជួយហៅអូណាពីលះហៅអ៊ីម៉ានអូពីម៉ែឡារកនមាញ់តែនាំកាយជីអល់ឡោះជិមលែកាតែពីអល់ឡោះលែអពើអឡាដៃអ៊ីក្លានមទុយហ្នឹងពីលះហើយហូអ៊ីម៉ានអូហ្កាងកាផោនេះលុះត្រាតែនាំជីរ៉ានរបស់ហើយនេះណាយ៉ាកហើយនេះនាំគូឯងហើយទៅថៅតែនាំឯងទេប្រយទៅថៅទីឯងគូឯងថៅណាពីលះហើយហូនាំអូអ៊ីម៉ានហើយហូអ៊ីម៉ានអូហ្កាងកាផោលុះត្រាតែនាំនឺហើយហូនាំទិហើយហៅអូយកទីឯងហូនាំទិហូយ៉ាងនាំគូឯងអូនាំនឺប៉ុនក៏ហូយ៉ាងនាំគូឯងឯងនាំយ៉ាទីឯងជឹងម៉ាក់ទីឯងជឹងក៏ហូយ៉ាងនាំគូទីឯងឯងនាំទួននាំជីប៉ុនក៏ហូនាំយកនាំគូទីឯងហ្នឹងឯងយានចានពីញ៉ែមកនេះហូបបិញមិនអ្វេះនៅវ៉ះហាយលើហើយអូយម៉ាក់ដល់ហើយទូលឆ្នាំ12កាត់អូគូតែឯនេះដែលថោគូតែដីអាស៊ីតនេះណាគេថាគូតែដីលើតែដីអាស៊ីតលំគប់នេះគេថាលើតែដីអូតែដីទៀនគេថាគូតែដីលើតែដីទៀនគេថាលើតែដីទៀនអូតែអំពុតាថាគូតែយ៉ាតែអំពុតាគេថាយ៉ាតែលើតែអំពុតាអូលាបនេះលាបលផងកាអ៊ីម៉ានអូផងហើយហឺម៉ាឡេស៊ីកាហៅអ៊ីម៉ានអូលុះត្រាទៅនាំជីរ៉ានរបស់ហើយហើយក៏នេះវាជីរ៉ានទីហើយយកក៏នាំទូទៅឯងហើយវាតែថាមួយសាញអល់ប៉ាព្រោះតែអារម្មណ៍និតញោមកកាតែលិលាំងណរបស់ទីហើយលែរបស់ទីហើយងាក់គំមកក្នុងមកកណានងាក់គេបឹងតែលិលាំងប៉ែរបស់ខ្ញុំញោរជាបន្តឆ្លាមមកខ្ញុំតាឆ្លាមមកទីខ្ញុំតា
តែពេលតែសួយគេហៅយើតែពេលគេទៅទៅបន្លាអុកគេអឺយាពេលវេលាខ្ញុំចាំងខាងគេខ្ញុំចាំងខាងគេទេកាងបឹងញ៉ាភីមិនតាមដល់នេះទេមកកាទីទូសាអល់ឡោះតាឡាគេលៀតងាក់សៀមកងយាលាក់តែគេកងបឹងញោខាងគេកងបឹងញោតែពេលខ្ញុំតាមដល់នេះទេតែទូសាអល់ឡោះតាឡាតែយ៉ាងណាកងយោទេតថោលាក់កែយុបងអូតែពេលទៅចាំងគេកងបឹងញោបំឡងខ្ញុំតាអឺសាយមកកាទីទូសាអល់ឡោះតាឡាតែតែយកឆ្លងញោនឹងទុយត្រាប់ទេងាក់បើជារមកទេមិនតែដូចអើសាយមកកាន់លឺគូទេគេគូទេហៅមកខ្នៃតោកនឹងទីមកខ្នៃទីអស់ចំណាយទិនពេលវេលាអស់មកកាន់លឺទីអត់តលាក់កាន់សួរទេតែយកឆ្លៃអីបើទីហៅទៅអានតែពេលទីលិលឡងអស់ទីហៅហូមហាកាំងអស្យាបអូសម្មរសុឡោះទេអពីលមរកាន់គាត់កំហាកាគេច្រោតតោនៅតងកាអពីលគេថារីនេះកាន់នេះទុយកំហាកាដាក់ខាងកាកំហាកាណតអប់រំកាកំហាកាទោះហូបហានណានៅពេលនេះទុយបងកំហាកាតងកែតម្លាំងកំហាកាអាសៀងយាយប៉ុណ្ណឹងបច្ចេកអាសៀងវាទាញហៅអោជាតពោបស្មាដូចនេះស្មារតីយកទៅស្បសិកានដេះណៅដូចនេះតែពេលកាញ់ញេផេងកាខាងកលញាវនេះក៏បោកដាក់ងាក់នេះទៅងោស្មាគឺក៏តម្លាំងហៅហៅថាទៅស្មាអោតែពេលយើងសិតកោះយើងអាសៀងបះណាទៅកលញាវនេះសេបោតែពេលបោកណាតែពីធាខ្វល់អោទីអានកាសមាយើកាអើយើកាមសុកែយើកាជីប៉ោយើកាជីម្លាកាកាជីគិតាយើមសុកែយើអោមសុកែទៅអមម៉ៃបើទុយទេពីនេះលែនហូមហូម៉ាណោតែពីលះហើកាអីម៉ាណោកាងាប៉ោហើលូត្រាទៅណាំជិរនរបស់ហើយកាណាំគូឯងប៉ោពីញអើសាយញុំតៃកាយនឹងមកនឹងប្រទេសហូតាអើបឹងយោពើបឹងអោណាមកកាំតៃនឹងគីកាប់របស់ទីនេះគីតែបញ្ហាប៉ោប៉ោសួរទេបងប្អូនទាំងតែបងទូទៅយកលិលនេះឡាបងប្អូនទាំងហាតោះតឡារីស្គីកានេះតែបងអកានស៊ូហាតោះតឡាហើយចំណាយទាំងអកេបងអកានស៊ូតែប្រុសយកទៀតចំណាយទាំងអកសៀមទៀតរួចខ្លួនយកទៀតចំណាយយ៉ាយ៉ាញ់តបលវែងគាត់ទៅញ៉ែមកកាត់គេកាន់ទៅទូសាថាមកគេយានតែអាពីលតែហូមតែនឹងកាន់ត្មានពូមផ្លែទេនឹងទួយពូមផ្លែទេទីឯខ្នះខ្នែងនៅស្រស់នោះនឹងអែននោះនឹងយ៉ែញុណបតបតោញ៉ាងាប់វិញស្មារតីយោមែកយោមួយទឹងជិះវាតែលុយយ៉ាងក្លាក់លើក្លាក់ចែកញោមែកមួយអោញោតាអាយអោញោហាយទៅយ៉ែមអែនក្លោយោទីឯតំគ្រូសាទីនេះអូបើសិនតែរំលែកទុកមួយស្មាររបស់ទីឯចែកញោយ៉ែអែនវិញស្មារតីលេចទុកមួយពីវិលរបស់ទីឯដប់គ្រូសាទីអែនដប់ញោមអែនមួយមួយពេលវិលរបស់ទីឯងាប់ហូបអាហារបឹងភីតាមគ្រូសាទីមួយពេលវិលនេះណាមកហៅវិញបឹងតាមគ្រូសាកញោបានត្រែរួចខ្លួនហើយវាតែស្បាយស្អែងថ្ងៃបើទុកព្រួយឲ្យអ៊ីស្លាមមកទីឯកតោជំនាញថ្ងៃនេះតែមិនបញ្ញាហើយគាត់គេណាក់លែកគេអូគេណាំយ៉ែប្លាយកោប៉ុណ្ណឹងយើងបើកែកែតែពេលគ្រូអ៊ីស្លាមទីឯកនៅពីលាអៀកខ្លាំងដាក់អៀកខ្លាំងកោដល់តងកោតែពេលអៀកខ្លាំងអត់តងកោថ្ងៃមិនតែបញ្ហាអល់ឡោះសុបិនតែកាក្រតថ្ងៃតែអាចតានគេប្រវាយលុលលមុសលីនបលពីលាឆ្លាកាយសម្រាប់ផងកាកងស្មៀងអលឡាឌីណហ៊ុមអានសាឡាឌីហ៊ឹមសាពីញូទីហតាមអល់ឡាតាឡាស៊ូលេហើយបោអើហើយមូហាម៉ាត់កាកងបឡាអូកមែនហើយយាយបើកាកងបឡាអូកមែនកាកងទេលជាបោអើយស្មៀងអីទេតពីទីវ៉ានឹមទុយវ៉ាអេក្លាចែកក្លាលើញូហូននេះលេទីកានយើកាកងទៅបឡាអូកមែន
យុទិយេលយុជាប៉ោជាអល់ឡោះជាទពីជាគ្រប់បែបយ៉ាងតែពីអាម៉ាក៏ប៉ោដងានេះញោដងាអើវនេះប៉ោចែកនៃការសម្បកកង្វាស្មៀងឬក៏កាក់តែស្មៀងកែចលាការយេកាក់ស្មៀងណាចលាការកែកាក់ស្មៀងក៏លះសៀមអូប៉ាម៉ៃហូបណាសាកុងយបអល់ឡាឌីនហុំអាន់សាឡាទីហឹមសាហ៊ូនគឺញោស្មៀងមកគេនេះស្មៀងអបាយបាយបើប៉ាម៉ៃគឺតែអបាមកពីវេលាអូតោះតែស្មៀងបាទតែមិនសែលមកទៅបែបពុទ្ធអោងាក់ពលីងាក់បងនេះទៅបងទេហោសក់រូបអស់មកពេលវេលានោះដើម្បីតែណតស្មាចាស្មាស្បកពួកប្រាក់គេសៅមកការពួកតែរបស់ថ្ងៃនេះគេយានការគេម៉ាម៉ៃស្មាទៅស្មាតែយានការគេហុំយកទៅណក្លាក់តែវៀនណាម៉ាម៉ៃងាក់អម៉ៃបតដើម្បីអល់ឡោះយើណាពួកងាក់ឡំតែណាក៏តែយានការគេឆ្លាការគេម៉ាម៉ៃហូបកាន់ចាល់អូកាន់ទោះក្លែកបរៀងអូកំយ៉ាប់តែងបោះឆ្លាកាបាហាទុសាងកាន់អូស្មៀងយើងងាក់អម៉ៃបតាត់ព្រះប៉ោយើងណាបងងាក់ឆុងពីវិលានក៏អត់ទៅចែកនកាទេហើយអូចាំងាគេលោអូម៉ាម៉ៃយីនេះចេះតែហ៊ូអល់ឡោះតាឡាស្មៀងយេតំពីវិលីរបស់ញូអល់ឡាឌីនហុំយូរ៉ាអូនស្មៀងមកគេទេយើងស្មៀងឡាយមកឡើងគូហាត់ទុនយាទៅងាក់ពលីងាក់ងាក់ងាក់រហូតតាល់ម៉ោងស្មីយាទីល្អចប់កាស់តាមោះចប់កាស់ចុះរហូតវាតាល់ឯកសារមើលពុបពីម៉ោងណាឬក៏ជីកជីកពីឯកសារណាជីកពីម៉ោងណាមកកាស់ពីលែទៅទៅងាក់យាណាស្មីរបស់ថ្ងៃនេះគឺអត់តលែមួយទេនៃចនការគង់យាមិនទេយកឆ្លាការគង់យារហូតប្រណាសាយរូបទីគង់ងាក់ម៉ានីប្រតប្រភេទយាណានេះព្រមមកគេអល់ឡាឌីនហុំយូរ៉ាអូនទីតញ្ញានេះរាងគង់ខិនពេលរបស់ងាក់អម៉ៃបតាត់ងាក់សតកោះងាក់ប៉ាឡាងាក់គេដាស់គង់តែរបស់ញោយល់ញាក់ងាក់ពីលហូស្មោះអល់ឡោះតាឡាអូងាក់ខិនពេលគេនេះចាប៉ែនេះអងនេះអន្ទូនេះគជីនេះបោះថោលតែងាក់មកកអល់ឡោះសុបានតែថោលតែងាក់បុយនិនយានិនណាពេលតែងាក់ប្រេនិនពយោទាំងអូកានិនណាទីនៅអក្រាទៅបោពេលតែអូបោលហើយនៅមើលគេនិនណាហើយងាក់គីយោហើយហើយដកសៀមទៅប៉ាឡាដែរងាក់មកគ្រឹមទុនយានិនណាដកមួយនិនណាកាហូប្រៃហើយអូបោលតែនិនម៉ាម៉ៃបោះពួកតែអូតែងាក់សតកោះយើប្រែកាន់យើគោដំទូយើទៅពីតែងាក់នៀតថ្ងៃនេះគិនពេលគេអីបោះព្រមយងចុះអល់ឡោះតាឡាថាថ្ងៃងាក់មកនេះគិនដើម្បីអល់ឡោះអូតែតែអល់ឡោះតាឡាប្រែអូចេះសាមគឺគូតែងាក់ក្លេះក្លាមកនេះហ្នឹងខំងាក់អែប៉ែអលានអពញហក់បឹងតាពីតែងាក់ខ្ញុំរិសិយបោះព្រមរិសិយថាមកអល់ឡោះតាឡាហូបប្រែប៉ះណាតែអូវាក្រាទេទីបញ្ចប់គេយ៉ាងណត់លើការកុំតែស្មៀងតែអើតែពីទីបញ្ចប់ថ្ងៃយ៉ាងការកុំវយ៉ាំណៅណាល់ម៉ៅនស្មៀងគងបណាសាកនេះដាក់ឡៅម៉ាម៉ៃទីសាញយកគងស្មៀងតែពីវេលាដែរណាបើតែពីវេលាជាចាប់អាតតែវេលារហូតវាទៅបាមើលទៅក្រៃគឺត្រែតលស្មៀងគងហូបណាសាយើស្មៀងយ៉ាងណាតែទីតញូនយើយកគងស្មៀងងាក់គេដែរគាត់ស្មៀងអងាក់អាម៉ាល់តែពេលងាក់អាម៉ាល់គយមលូសៀអ៊ីបោលូសៀមយមលូសៀថៅហើយនេះក្បើបីនេះទីតោះទីក្លាញោវយ៉ាំណៅណាល់ម៉ៅនរាងគង់ក្លេះមើងទៀបអាយហូបវិញហូបវិញវិញញីមអោពិសេសដាប់ដាទីសាទីណោទីឯងពេចប៉ក់នេះយើរកញីមនេះហូអោញុំទីអោឡាវនេះឡាវទីសັບយ៉ាងមកការប្រភេទលុយយានិនណាស្មៀរបស់ញោនេះក៏ហូទីរូបញោទៅមើលឈុតការរបស់អត់តលះអងឯងស្មៀរយ៉ាក់យើស្មៀរចាំមើលពីក៏ដែរតែពេលផោញុំប្រភេទមនេះក្លេះយានីអល់ឡោះសុបហានតាឡាអកានីសួរចំណាយញោមតាមែនស្មៀងយ៉ាងនេះនេះគូញបណាសាគេក៏យ៉ាក់ពួយនៅកាសរបស់អល់ឡោះសុបហានតាឡាគេណៅសុបិលឡាមិនសាលិកអឺយ៉ាងនេះសូរ៉ានេះអត់ណៃម៉ៃខ្លឹមសារខាងនោះប៉ណាតទៅអត់ណៃនោះ
ទីសាញុពោខ្លួនពេលតែនេះបដអារម្មណ៍អៀកខ្លះនៅមិនទុយស្បុកមួយតែអិនញោពុញស្មាយស្បុកតែងាក់មកក្នុងមកណាពុញបឹងហក់ស្បុកដប់អិននេះគេទេថ្ងៃពុញស្បុកស្មាយយកតែណាំគូទីឯងងាក់ពុជីវិតរបស់ញោញស្មាយយ៉ាងណាបានតែនេះយល់តែងងអ៊ីម៉ានអល់ឡោះស៊ុបហានតាឡាពេញលេងអោទីតោញោស្មៀងបោះយ៉ាងណាកានិនយើស្មៀងយ៉ាបើស្មៀងគេមនុស្សអេបោស្មៀងពីវិលឆុងគួនតែវាគង់ក្លេះហូបព្រៃទៀតអើវាញីមអោរកញីមទៀតហោអោដល់ញឹមចេញហោដល់ញឹមកាក់អោដល់ញឹមចាមដល់ចុងហោអោថាគេឧទាក្លេះកັບកັບដាក់ដឹកដាក់ចាំពេកប៉ុកណាក៏គេស្មៀងយ៉ាងនេះក៏ស្មៀងយប់ណាសាគេគឺទៅណាំជីរ៉ានអោយកញ៉ែណពីលហើលឺហើកាហូអ៊ីម៉ានអោលឺថាទៅណាំជីរ៉ានរបស់ហើយកហើណាំគូឯងបើជីរ៉ានទៀមខិនពឹងពាក់មកញីមទៀតដកទៀតទៀតប្រែអោយកព្រឺហាចិត្តអោពេលកញោអោណាបើទៀណពីលថាគេសិតរបស់អ៊ីស្លាមញឹមតែមើលដល់ណាំទៀតទេលំចំណានឯខំយ៉ែឡែរាងគុំក៏ដកទៀតពឹងពាក់គឺគេអាសាតាមតាថ្ងៃពលព្រះហូតទៅហាចិត្តពេលកញោអោកាងកែសិតអ៊ីស្លាមណាកិនសិតមនុស្សអោសិតមនុស្សនេះញ៉ែកែសិតអ៊ីស្លាមតែពេលញោទៅលំបុគ្គលលំបុគ្គលអ៊ីស្លាមយកកាងថ្ងៃញោពឹងពាក់ញោដកគេញោកៅគេថ្ងៃវាយ៉ាពទឿហាចិត្តពេលកញោហ្នឹងហាមិនថាអោយ៉ាកកោះអីយ៉ាកហើតែអ៊ីយ៉ាហ្នឹងបោះហាញឹមតែងាក់ជំងឺអាគេសាសនាហើតងកហើតែយ៉ាទៅញោហ្នឹងអ្នកពូគេដាស់ឡាសាសាលពូចាំបាច់របស់ញោត្រាយប្រទេសហូបទាំងណោចំណាយពីវិលីរបស់ថ្ងៃនេះណាទាំងគ្រឿងញោបានថ្ងៃនេះគឺអ៊ីឡាយ៉ាគុំអ៊ីស្លាមអូកម៉ាត្រឹមត្រូវតែពេញលេងស្របច្បាប់ហងអល់ឡោះសុបានតាឡាញ៉ែនឹងណាស្រះនេះអត្តន័យញោប៉ុណាមិនតែពេលខ្លឹមសាយមិនមកយកខ្នាលណាទីសាញោយកខ្លាដើមទុយនោមតែកាន់តាមកំតែកែវលាយហត់ឌូអានាតាមិលមិស្គីនហូដែលហុចមកណាន់ហូដែលយ៉ាវមកណាន់ហូដែលប្រែមកណាន់ណាទាំងរាងមិស្គីនអូបងនិយាយកែណានឹងទួយតែរាងកាន់ណាវាគង់ឡោបបះនឹងទួយយូកងាប៉ាលឹងទួយយូកដាញ់ជ្រួលយូកមួយទីកអាយអាឡាញោមែមួយអូទៅតឡោពាកមិនឡោញោលោកថ្ងៃត្រាប់មិនញោតែត្រាប់ថ្ងៃត្រាប់មិនសៀមម៉លេះងាជាត្រាប់ទេសៀមពេជ្រត្រាប់អត់ញោអាគេអូតែងាមកគ្រីហងហងអត់តែល្អត្រឹមតែអូណាយ៉ាងណានជាដតូកតអល់ឡោះសុបានតែកែតែទេប្រតិការនេះដែលយើងមកក្នុងមកក្នុងព្រះកាន់មកអោកានក៏តែតលមកយ៉ាងគង់សម្រាប់ឡៅអ៊ូកាអ៊ូកមកអល់ឡោះតឡាគេគេយេលាទានជីបោតទៅពបដល់ងាសៀមនឹងទុយសៀនយ៉ាងកាន់ត្មានទៅទៅដែលងាអសោះអាសមោះថ្ងៃនេះបឡៅអ៊ូកមកទីឯងយើបឡៅអ៊ូកមកអល់ឡោះតឡាទៀតយើហើយជីបោសូលអរអាយតលាឌីយូកាឌីបប៊ីទីនបោសូលនោះក៏ហើយមូហាំម៉ាត់ហើយបោះគេអោថាអោរាងកងអង្កើតហើយប្រឡាសានគេយ៉ាងម៉ាក់នឹងហើយជាពោខានណារាងកងងាក់ប៉ាដូចទុយក្លាក់លើនឹងទុយហើយដែលយ៉ាងមកក្នុងមកកណាពឿងកាន់ត្មាត់បឹងអោយ៉ានេះផងភូងស្ងាក់ផងនេះដែលផងបឡាវអូកាមែហូជាអូកាមែពេតអោហូអូកាមែយ៉ាអោអូកាមែបោះជើងវិញខ្ញុំតែសັບជ្រុំជ្រួយហើយគាត់ស្មៀងដូចនៅថ្ងៃនេះខបើបយ៉ាក់មួយសូកែកាត់អោតែពីអត់ឡាដាងាក់លូលូណកែដើម្បីពេលថ្ងៃនេះញ៉ាសៀមលែអត់ខចោះទោះហាក់ឡាអ្នកសាលាទេនោះសោះអូគឺសៀមបាទពីព្រោះតាមកែទៀតទៅគូស្មៀងអត់តែសញ្ញាមែនពេលថ្ងៃមកជុតកែបន្តែតែស្មៀងយានេះឆុងពីវេលាណៅស្មៀងក៏ពីអៀបោះណៅពុទ្ធះហូក៏តែអាចតែតែគ្លេសទីគីទៅប្រែញៀបអូនណៅមកការថ្មើកែថ្ងៃនេះគេកងណាសាណាចលាកាអឺយ៉ាងនេះជិងពីលៀននេះក៏និយាយហួតាមមងអូនតូនតាគេកើតយកនិយាយហ្នឹងពីលៀនយ៉ាងទៅមងបែរណាហាមងយើអឺនៅតែលានក៏ដែរនិយាយអូកាញ់ផោលហ្នឹងអូកាញ់នេះយកឡា
ការខ្លះទីទ្រង់ហ្នឹងផងមែនទេណាយាឡោអូនអាហមទ្រសុគរមអល់ឡោះតាឡាដែលព្រែលិនហូមតាមបំមៃទៅនិយាយដាស់រំកលមកកាន់មើលរឿងងាក់សៀមគឺញលូលូខ្ញុំតែញទៅអខិសមានយើបំមៃបូកលកាយខំយឡាញូខិអខិនេះយើអ៊ីស្លាមគេទៅងាក់បាបទីឥណ្ឌាទីប្រៃឡូទីគេខំយឡាតៃស្កងស្កងតៃកូកូមិនអខិសមានវិយអ៊ីស្លាមទេទៅប្រណាសាដើម្បីបំបត្តិពុទ្ធសាសរបស់អ៊ីស្លាមបំបត្តិយកកបានសមាជិកអ៊ីស្លាមនេះយកកបរបស់អល់ឡោះនេះពុញហ៊ីផែផានដៃណោះជាសាតាន់ទៅអខិសមានគេបំលិសិយទំសាក៏តាក៏ស៊ីគួយក៏យើណាជីផាត់និយាយផតនេះទុនយានជាផតតែពេលផតគេស្ដាំតែពីយើណាទុនយាននេះតោណៃអូបោយុព្រៃបណ្ណាសាជាបលំពេញណានយើអោយើងត្រូវយកណាកាត់អាំងបោតុងជីរានរបស់តែហើយកន្ទុំផ្លាអូតែពេលជីរានរបស់តែតរំលោកអល់ឡោះតាឡាយកោហើយកាត់អាប់កែតអូស្លាមាត់រស់នៅសុកសលពេលក្លាស់មុំផងកាហ្វេងាក់បាបងាក់ឆ្ងាប់សពបាប់យ៉ាងជាកណ្ដាលបោហើយត្រូវពេលទៅថយអ៊ីស្លាមបើត្រូវអ៊ីស្លាមបើត្រូវបាបបើត្រូវដែលស្មានកណ្ដាលបោញោក៏ត្រូវនេះការណាំញោគេតោះណាំញោមកដល់យើងអាទិត្យពីរៀមយកយកលំយមគ្នានេះអូអ៊ីម៉ានអូគេងបោហើយលុះថាទៅណាំជិរានហើយយកក៏ណាំគូហើយឯងនឹងទីថាញូមកគ្នាយកទៅងាក់បាបត្រូវតង់ទីអូតែពេលទៅបោងិនកណ្ដាលបោយកអល់ឡោះហើយតង់ហវ៉ៃហើយកសាហវ៉ៃគេមូស្លីមគេអ៊ីស្លាមទៅរបបយ៉ាងមុតដាំដល់អល់តាឡា